ូមអញ្ជើញលោកកែមសម្បត្តិអគ្គនាយកសមាគមធនាគារនៅកម្ពុជាសូមអញ្ជើញខ្ញុំបកករណាខ្ញុំបាទកែមសម្បត្តិសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់អង្គសូមគោរពសូមជម្រាបសួរអស់លោកលោកស្រីនាងកញ្ញាដែលមានវត្តមាននៅនៅមេគង្គនិងវត្តមាននៅពេលនេះទាំងអស់បាទប៉ះសិនបើប្រជាជនអ្នកទាំងអស់គ្នាមិនជឿជាក់លើខ្លួនឯងហើយយល់ថាខ្លួនឯងមិនអាចខ្លាចជាអ្នកដឹកនាំបានទេសូមមេត្តារក្សាភាពស្ងៀមស្ងាត់ប៉ុន្តែផ្ទុយទៅវិញបើទាំងអស់គ្នាជឿជាក់ថាខ្លួនពិតជាអាចខ្លាចជាអ្នកដឹកនាំបាននៅថ្ងៃណាមួយសូមមេត្តាទះដៃឲ្យខ្លួនឯងមួយបាទសូមអរគុណបាទពណ៌អត់ឆ្លោះបញ្ចាំងពីភាពក្លាហានទេគ្រាន់តែជាជំរើសមួយឲ្យមនុស្សជ្រើសរើសទេតបប្រយុទ្ធតបប្រយុទ្ធគេអត់បានប្រើពណ៌ហ្នឹងទេបាទខ្ញុំបកណ្ណាខ្ញុំបាទសូមអនុញ្ញាតពិតកេនសូមជម្រាបថាទស្សនៈការសំដែងមតិនៅពេលនេះគឺជាទស្សនៈផ្ទាល់ខ្លួនអត់ឆ្លោះបញ្ចាំងពីស្ថាប័នដែលខ្ញុំកណ្ណាខ្ញុំបាទធ្វើការនោះទេសូមអរគុណសូមអរគុណខ្ញុំកណ្ណាមានសេចក្តីរីករាយនឹងចូលរួមនៅក្នុងកម្មវិធីសាងអ្នកដឹកនាំនៅពេលនេះហើយរីករាយនឹងពិតប្រកេននឹងជម្រាបជូននៅអ្វីដែលខ្ញុំចេះដែលខ្ញុំកណ្ណាចេះខ្ញុំកណ្ណាដឹងហើយរៀនសូត្រវិញពីអ្វីដែលអ្នកដតេក៏ចេះពីអ្នកដតេដែលគាត់ដឹងខ្ញុំអត់ចេះខ្ញុំអត់ដឹងនៅអ្វីដែលខ្ញុំអត់ចេះហើយនៅខ្ញុំអត់ដឹងប្រធានបទខ្ញុំកណ្ណាខ្ញុំលើកឡើងនៅពេលនេះគឺរូបមន្ត 5H + +5S + PO + Rអ្ហ៎មិញទាំងអស់គ្នាបានផ្ទះដៃហើយថាគ្រប់គ្នាសុទ្ធតែអាចខ្លាយជាអ្នកដឹកនាំនៅពេលណាមួយពិតជាត្រឹមត្រូវណាស់បាទពាក្យខ្មែរពាក្យថាអ្នកមានន័យថាបុគ្គលមនុស្សជនហើយពាក្យអ្នកនេះសរសេរនៅជាវចស័ព្ទដើមនាំពាក្យវចស័ព្ទផ្សេងទៅទីទៀតអញ្ចឹងត្រឹមត្រូវណាស់ថាខ្លាយជាអ្នកដឹកនាំបាទពាក្យថានាំមានន័យថាបបួលឲ្យគេធ្វើឲ្យគេព្រមតាមបង្វឹកឲ្យប្រែគំនិតប្រាជ្ញឲ្យត្រឹមត្រូវអ្នកដឹកនាំមានន័យថាដឹកនាំអ្នកដទៃឲ្យទៅរកសេចក្តីចម្រើនរុងរឿងខ្ញុំសង្កេតឃើញថាមានសិភ័យជាច្រើនដែលខ្ញុំបានអានខ្ញុំចាប់អារម្មណ៍ពីឆ្នាំ1921ដល់ពេលបច្ចុប្បន្នមានសិភ័យជាច្រើនដែលឲ្យនិយមន័យទៅលើភាពជាអ្នកដឹកនាំឬមគ្គទេសភាពនេះផ្សេងៗគ្នាប៉ុន្តែសតវត្សទី21ខ្ញុំចាប់អារម្មណ៍ទៅលើនិយមន័យរបស់ខូហ្វីអានាន់ដែលជាអតីតអគ្គលេខាធិការអង្គការសហប្រជាជាតិដែលគាត់ឲ្យនិយមន័យថាដឹកនាំមានន័យថាទទួលខុសត្រូវនឹងធ្វើជាគំរូ to lead mean to take responsibility and to set the example តើរូបមន្ត 5H + 5S + PO + 1R in the great test leadership នឹងមានន័យថាម៉េចខ្ញុំចង់និយាយពីស្អីទី1 H ទី1គឺ healthy សុខភាពល្អសុខភាពល្អសំខាន់ណាស់លុយមិនអាចទិញសុខភាពល្អបានទេបានត្រឹមតែព្យាបាលនិងថែទាំប៉ុណ្ណោះទោះបីបុគ្គលខ្លាំងប៉ុណ្ណាក៏ដោយប៉ុន្តែបើមានបញ្ហាសុខភាពអ្វីអ្វីនឹងទៅតាមនឹងទាំងអស់ហេតុទី2គឺក្បាល head ខួរក្បាលឬក៏ដឹកនាំជាទូទៅមនុស្សមានក្បាលតែមួយដូចតែគ្នាទេទម្ងន់ខួរក្បាលគឺ1គីឡូ3ខាំទៅ1គីឡូ3ខាំកន្លះដូចគ្នាប៉ុន្តែអ្វីដែលខុសគ្នាគឺខុសត្រង់ការគិតការសម្រេចចិត្តការសម្លៀងខួរក្បាលការបង្កើតថ្មីថ្មីការរកឃើញថ្មីថ្មីសុទ្ធតែប្រើខួរក្បាលទាំងអស់ដូចជា IT ដូចជា Facebook ដូចជា Twitter ដូចជា LINE ដូចជា Viber សុទ្ធតែផាលខួរក្បាលដែលជាខួរក្បាលកញ្ញាញ់ទាំងអស់ខួរក្បាលដែលស្តង់ដាគឺខួរក្បាលកញ្ញាញ់មិនមែនខួរក្បាលលីទេការលើកឡើងថាគិតច្រើននាំកញ្ញាញ់ខួរជាទស្សនៈមិនត្រឹមត្រូវទេសម្រាប់ខ្ញុំហើយខ្ញុំយល់ថាអ្នកទាំងអស់គ្នាក៏យល់ដូចខ្ញុំដែរហើយទី3គឺបេះដូងមនោសញ្ចេតនាអ្នកដឹកនាំត្រូវមានមនោសញ្ចេតនាជ្រាលជ្រៅអត់ដែនកំណត់មានការយោគយល់ tolerance ប៉ុន្តែមិនប្រើអារម្មណ៍ទេអារម្មណ៍មនុស្សប្រែប្រួលគ្រប់វិនាទីក៏ប៉ុន្តែប្រើគោលនយោបាយប្រើច្បាប់ប្រើក្រមសីលធម៌ជាមូលដ្ឋានសម្រាប់ធ្វើការវិភាគធ្វើការសម្រេចចិត្តផ្សេងផ្សេងឬក៏ដោះស្រាយបញ្ហាផ្សេងៗហេតុទី4គឺដៃធ្វើសកម្មភាពរស់រវើកគ្មានទីបញ្ចប់ប្រើទាំងដៃស្ដាំប្រើទាំងដៃឆ្វេងឲ្យចេញជាលទ្ធផលឲ្យដៃសកម្មភាពរបស់ខ្លួនឯងហេតុទី5គឺហូបសង្ឃឹមអត់មានដែនកំណត់មានក្តីសុបិនអត់ដែនកំណត់ហើយមានឆន្ទៈមោះមុតធ្វើឲ្យសេចក្តីសង្ឃឹមរបស់ខ្លួនឯងនឹងក្លាយជាការពិត 5S S ទី1 strategist គឺជាអ្នកយុទ្ធសាស្ត្រ thinking positively think beyond the box គិតជាវិជ្ជមានគិតក្រៅប្រអប់ថែមទៀតហើយការធ្វើបែបនោះនឹងឲ្យគេទទួលបាននូវឱកាសជោគជ័យការគិតបែបនោះយល់ពីស្ថានភាពការគិតបែបនោះយល់ពីតម្រូវការយល់ពីកលៈទេសៈថា
ពេលណាត្រូវសម្រុកពេលណាត្រូវដកថយពេលណាត្រូវទប់ទល់ពេលណាត្រូវការពារ ហើយ ចុងក្រោយ គឺ សម្រេច បាន នៅ គោល ដៅ របស់ ខ្លួន STP គឺ spiritual integration ការ បញ្ចូល គ្នា នៅ ព្រលឹង វិញ្ញាណ របស់ មនុស្ស ទាំង ឡាយ ការ ធ្វើ សកម្មភាព រួម គ្នា សម្រេច ចិត្ត រួម គ្នា អនុវត្ត រួម គ្នា ដើម្បី ផល ប្រយោជន៍ រួម ការ ស្ល សម្ល ក៏ គោ ពិត ជា ពិបាក ស្ល គេ ដាក់ បន្លែ គ្រប់ មុខ បញ្ចូល គ្នា គេ បូក ថែម អង្ករ លីង ទៀត ប៉ុន្តែ ពិបាក ស្ល មែន បើ ស្ល ត្រូវ សម្ល ក៏ គោ ពិត ជា ឆ្ងាញ់ បើ ប្រគុណ ម្ចាស់ ទាំងអស់គ្នា យល់ ថា សម្ល ក៏ គោ ពិត ជា ឆ្ងាញ់ សូម មេត្តា ទះ ដៃ មួយ បាទ សូមអរគុណណា ថៃ គេ ធ្លាប់ លើក ឡើង ថា សម្ល ក៏ គោ ជា របស់ គេ ប៉ុន្តែ ខ្ញុំ តាម ខ្ញុំ ដឹង មិន អញ្ចឹង ទេ បាន ចុះ ឈ្មោះ ហើយ ចុះ បញ្ជី ហើយ សម្ល ក៏ គោ ពិត ជា របស់ ខ្មែរ មែន ST 4 និង ST 3 និង T 4 skillful seller អ្នក ដឹក នាំ ប៉កែ ត្រូវ តែ បង្កើត គំនិត ថ្មី ថ្មី យុទ្ធ សាស្ត្រ ថ្មី ថ្មី ហើយ លក់ គំនិត លក់ យុទ្ធ សាស្ត្រ តែ ឲ្យ សហការី របស់ ខ្លួន ឯង អ្នក នៅ ជុំ វិញ ខ្លួន ឯង ដៃ គូ របស់ ខ្លួន ឯង គេ ទិញ យក ហើយ គេ នឹក ឃើញ ហើយ គេ អរគុណ រហូត ទៀត ST 5 គឺ support គ្រប់គ្រង ឧបត្ថម្ភ ជួយ គ្រប់គ្រង ដល់ ខ្លាំង ខ្លា ជា ចន្ទល ដល់ រឹង មាំ ជួយ ជំរុញ ការ អនុវត្ត ការ សម្រេច ចិត្ត ផ្សេង ផ្សេង ហើយ ដោះ ស្រាយ បញ្ហា ផ្សេង ផ្សេង ប្រែ ឱកាស នឹង ឲ្យ ទៅ ជា ឱកាស ពេជ្រ មិន មែន មាស ពេជ្រ ខ្លៃ ជាង មាស support to transform challenge into diamond opportunity 2O open mind and open heart បើក ចិត្ត ឲ្យ ទូលាយ ចំហ បេះដូង ធ្វើ ការ រួម គ្នា ទទួល យក នៅ បច្ចេកទេស ថ្មី គំនិត ថ្មី ឆេង ទទួល យក ការ ប្រែ គំនិត ឆេង នៅ ពេល នេះ ខ្ញុំ ប្រែ ពី ហ្នឹង ឈ្នះ ឈ្នះ ទាំង អស់ គ្នា win win solution we are all the winner ខ្ញុំ ចំណេញ ខ្លះ អ្នក ខាត ខ្លះ អ្នក ខាត ខ្លះ ខ្ញុំ ចំណេញ ខ្លះ ទាំង អស់ គ្នា អ្នក ខាត ខ្លះ ខ្ញុំ ចំណេញ ខ្លះ ខ្ញុំ ចំណេញ ខ្លះ អ្នក ក្នុង ខាត ខ្លះ អ្នក ចំណេញ ខ្លះ អញ្ចឹង ជួន ចាប់ ដៃ គ្នា ដោយ ស្មោះ ត្រង់ ជួ អត់ ជួន ជើង គ្នា ចុង ក្រោយ គឺ all responsibility ខ្មែរ យើង សរសេរ ថា ទទួល ខុស និង ទទួល ត្រូវ សរសេរ ពាក្យ ទទួល ខុស មុន មេ ដឹក នាំ ដែល ប៉កែ គឺ សឿង សាង គេ ឈ្មោះ គឺ ទទួល យក ទាំង ពីរ ទទួល ខុស និង ទទួល ត្រូវ recognize the wrong doing and the right doing កំហុស ឆ្គង ជា មេ រៀន សម្រាប់ ធ្វើ ឲ្យ ជោគ ជ័យ ការ កាត់ បន្ថយ ចំហុស ឆ្គង ដើម្បី បង្កើត ភាព ត្រឹម ត្រូវ អ្នក ដែល គ្មាន កំហុស ឆ្គង គឺ អ្នក ដែល អត់ ដែល ធ្វើ ឲ្យ សោះ ហើយ បដាល ស្គាល់ ជ័យ ជំនះ ទេ ធ្វើ ខ្លួន ឲ្យ ល្ងង ដើម្បី រៀន ប្រសូត ពី អ្នក ដទៃ ជា ជាង សូម អរគុណ ដើម្បី មក តំណាង ភាព ដ៏ឧត្តម ឧត្តម នៃ គ្រួសារ ខ្ញុំ និង មនុស្ស ជាតិ